យាយនៅដល់ណា ខ្ញុំនៅកកង់ នៅកកោះ កោះត្រាង កកោះត្រាងណាទៅ អូតគី អូតាគី ចា ហើយជីកង់ជីកង់មកដល់នេះបាក់ផ្សារបងឈប់ អូខ្ញុំយកទៅយ៉ាងចូលហើយប្រកាស អ៊ំជីមកតាំងម៉ានណា មកម៉ោង5 មកតាំងពីម៉ោង ចាឬបូតមក 5រើសមកហើយមានលុយតែ10000ហ្នឹងទេ អត់គេឲ្យមិញក្នុងនំដាសុំគេទៅ ឥឡូវខ្ញុំជូនអ៊ំខ្ញុំអត់យកលុយទេខ្ញុំជូនអ៊ំឯងនឹងសាក់ហ្នឹងកុំកាពះខ្ញុំមិនបាច់កាពះទេអ៊ំចាស់ហើយ មិនបាច់ទេអ៊ំមិនបាច់ទេ ជួយបងជួយក្មួយណា មិនបាច់ទេបាទបាទ តតមុខគឺក៏តែមានក្មួយ បាទអ៊ំបាទជូនអ៊ំខ្ញុំអត់យកលុយអ៊ំទេនេះបងក៏ជួយជូន10000ដែរទុកហូបបាយហូបទឹក ចាជឿតែក្តីសុខបោះកូនវាទៅស្អីប្រសាទដល់វាគុយលេង យកឲ្យកូនទៅលេងហើយកូនទៅផ្សាយផ្សារទៀត ចានៅក្នុងទៅវាលេងទៅ ហើយអ៊ំចិញ្ចឹមកូនទូចទៅផ្សាយផ្សារទៀត ហ្នឹងឯង អាយុប្រហែលហើយ អេមិនទូចពេកពៅគេ37ហើយ អាយុ37ហើយតែគាត់ផ្សាយផ្សារ ចាវាទៅថៃវាកវាធ្លាក់មកវាទៅក្រោយវាខូចច្បាស់ ស្រីឯប្រុសអ៊ំ ប្រុសកូនប្រុស អូហើយអត់មានកូនជួយទេតែម្នាក់ឯងជិះកង់ គេ មក ខឹងខ្ញុំចិញ្ចឹមអាហ្នឹងបើមិនចិញ្ចឹមគ្នាមកគ្នាចិញ្ កូ ចឹម នហើយយើងទៅបោះ ចា ចោលទៅណា បាទ ខ្ញុំមានប្តីខ្ញុំងាប់តាំងសម័យយួនចូល អ៊ំឯងយកដោយទូរស័ព្ទហ្នឹងកុំដោតចោលហើយកុំខ្ញុំគ្រាន់តែប្រាប់អ៊ំកុំឲ្យមនុស្សអញ្ចឹងហើយបញ្ចូលហើយអ៊ំនៅមើលបើ ចា ហើយ ចា ដកចេញ ចូលចាចាឲ្យវាលេង អញទុកសេឆក់ ចាចា ប្រព័ន្ធភ្លើង ចា ហ្នឹងហើយ។